ចានេះគឺនំគ្រក់ជប៉ុនហើយក្តៅហុយសាច់ត្រីដែលគេឈូសដាក់ពីលើហ្នឹងគឺវាអង្គើហាក់ដូចជាមានជីវិតចឹងបងប្អូននំគ្រក់នេះគឺងាយស្រួលធ្វើមែនតើក្មេងៗក៏អាចធ្វើបានហើយយើងសប្បាយជាមួយនឹងក្រុមគ្រួសារទាំងអស់គ្នាចានំគ្រក់ជប៉ុនគឺខុសពីនំគ្រក់ខ្មែរចារសជាតិគឺឆ្ងាញ់ម្យ៉ាងម្នាក់ហើយរបៀបធ្វើគឺមិនសូវជាខុសគ្នាជាមួយនឹងនំគ្រក់ខ្មែរប្រហែលទេគឺយើងប្រើអំបែងដើម្បីចាក់ដូចគ្នាគ្រាន់តែគេបន្ថែមទឹកសូសសម្រាប់នំគ្រក់ហើយនិងម៉ាយ៉ូណេសដើម្បីឲ្យមានក្លិនឈ្ងុយឆ្ងាញ់ចារបៀបលាយគឺដាក់ទឹកជាមួយនឹងពងមាន់វាយឲ្យខាប់ចូលគ្នាមុនណាដើម្បីកុំឲ្យម្សៅហ្នឹងកកដុំបងប្អូនយើងវាយវាឲ្យបែកម៉ត់អស់មកហើយវាយរហូតតតែចេញពពុះដាក់ចូលទៅក្នុងទឹកហើយវាយវារហូតទៀតចារហូតតចេញពពុះបែបនេះឯងវាយហើយចាំយើងយកវាទៅលាយជាមួយនឹងម្សៅហើយរបៀបលាយហ្នឹងគឺម្សៅ100ក្រាមទឹក300មីលីលីត្រហើយនឹងពងមាន់1គ្រាប់ហើយដាក់ស្ពៃក្តោបស្លឹកខ្ទឹមនិងដៃមឹកយ៉ាក់និយាយទៅបងប្អូនអាចដាក់ស្នូលអ្វីក៏បានដែរតាមចំណូលចិត្តដាក់បកាដាក់អីក៏បានដែរណាឬក៏អាចដាក់ប្រហិតចានេះគឺម៉ាកម្សៅដែលនាងខ្ញុំប្រើថ្ងៃនេះម្សៅហ្នឹងគឺសម្រាប់ធ្វើតាកូយ៉ាគីតែម្ដងហើយឥឡូវគ្រួសារនាងខ្ញុំចាប់ផ្ដើមហាន់ដៃមឹកយ៉ាក់ដែលយើងទិញមកពីផ្សារចាមិនបាច់ទិញច្រើនទេទិញតែមកប្រអប់ពីប្រអប់មកគឺយើងអាចធ្វើបានហើយចំណែកឯនាងខ្ញុំវិញពេលគ្រួសារនាងខ្ញុំហាន់មឹកហ្នឹងគឺនាងខ្ញុំមកលាយម្សៅជាមួយនឹងទឹកពងមាន់ដែលយើងលាយគ្នាមិញណាចាវាយវារហូតចាកូររហូតទៅវាបែកពពុះហើយម្សៅបងប្អូនកុំដាក់ម្ដងទាំងអស់ចាដាក់ម្ដងបន្តិចហើយយើងវាយវាឲ្យបែកម៉ត់ទៅចាវាយម្សៅហើយយើងទុកវាចោលប្រហែលជាជិត1ម៉ោងបងប្អូនទុកក្នុងទូទឹកកកក៏បានដែរគ្របវាទៅដើម្បីឲ្យនំគ្រក់យើងកាន់តែឆ្ងាញ់ណាចាហើយកំឡុងពេលវាយម្សៅហ្នឹងគឺគ្រួសារនាងខ្ញុំគាត់ហាន់ស្ពៃក្តោបហើយនាងខ្ញុំវាយថែមស្លឹកខ្ទឹមបញ្ចូលគ្នាឲ្យហើយហ្មងណាចាសម្រាប់ស្ពៃក្តោបគឺត្រូវតែច្រាំវាឲ្យម៉ត់ដើម្បីដាក់ធ្វើស្នូលចាម្សៅហ្នឹងគឺយើងដាក់ចូលទៅក្នុងដបទឹកសុទ្ធបែបនេះឯងដើម្បីងាយស្រួលចាក់ចាហើយគ្រួសារនាងខ្ញុំគាត់ទៅកាត់ខ្ទឹមវែងយកមកឲ្យនាងខ្ញុំដើម្បីហាន់ចាយើងទុកដាក់តម្រៀបពីលើទៀតដើម្បីជាសោភ័ណភាពឲ្យឈ្ងុយនៅពេលដែលយើងធ្វើឆ្អិនចានេះគឺជាគ្រឿងផ្សំទាំងអស់ចាមានសារាយសមុទ្រគេហៅថា nori ហ្នឹងហើយនេះគឺជាប្រភេទខ្ញីជ្រក់ពណ៌ក្រហមគេហៅថា beni shoga ចាយើងមិនបាច់យក delay ខ្ពស់អីទេគឺយើងយក delay ខ្លីៗហើយប្រើឆាប់អស់ចាយក delay ខ្ពស់ពេកគេដាក់អីចូលយូរទៅខ្លាចខូចសុខភាពចាយកអាថ្មីប្រើតែមួយរយៈខ្លីទៅបានហើយទឹកជ្រលក់តាកូយ៉ាគីហ្នឹងគឺគេមានសូសរបស់គេបែបនេះឯងរូបរាងវាចាមានច្រើនប្រភេទនេះគឺជាខ្ទឹមវែងដែលយើងហាន់ហើយនឹងម្សៅបំពងហើយដៃមឹកចាហើយស្ពៃក្តោបដែលយើងហាន់ហើយម្សៅដែលយើងលាយរួចដាក់ដបទឹកសុទ្ធហើយនឹងប្រេងអូលីវចានេះគឺឧបករណ៍របស់យើងចាឥឡូវយើងខ្វះប្រដាប់លាបខ្លាញ់ហើយពួកយើងមកចំការភ្លាមដើម្បីរកប្រដាប់លាបខ្លាញ់របស់យើងចាបែបធម្មជាតិはいせーのいきますこれねស្រេវាហើយទៅ使えるのこれ茎を使うの茎使いますねគឺធៀងចេកនឹងឯងយើងយកមកសាប់វាធ្វើដូចប្រដាប់លាបខ្លាញ់អញ្ចឹងចាហើយគ្រួសារនាងខ្ញុំគាត់ចាប់ផ្ដើមបើកភ្លើងចានេះគឺឈុតចង្ក្រានអគ្គិសនីសម្រាប់អាំងសាច់បងប្អូនប៉ុន្តែវាមានបំបែងដែកនៅខាងក្នុងនឹងដែរចាមួយឈុតតែម្ដងចឹងនេះខ្ញុំត្រៀមកំទេចម្សៅបំពងស្រួយឲ្យហើយនឹងទឹកជ្រលក់របស់យើងកាត់ថង់វាហើយគ្រួសារនាងខ្ញុំគាត់ជួយដាក់ជ្រក់ខ្ញីដើម្បីត្រៀមចាក់ឥឡូវហ្នឹងចានេះយើងចង់ហាន់បន្ថែមទៀតឲ្យវាម៉ត់ល្អិតក៏បានដែរណាបងប្អូនដាក់ទាំងអញ្ចឹងក៏បានដែរហើយនឹងសារាយ nori ចាម៉ត់ហ្នឹងឯងគេរោយពេលនំគ្រក់យើងចាក់ហើយឥឡូវគ្រួសារនាងខ្ញុំគាត់ចាប់ផ្ដើមមកចាលាបប្រេងអូលីវហើយនឹងក្លុកម្សៅរបស់យើងចាធម្មតាជនជាតិជប៉ុនគេចាក់តាកូយ៉ាគីឬក៏នំគ្រក់គេហ្នឹងគឺដាក់ឲ្យហៀពេញហ្នឹងតែម្ដងបងប្អូនប៉ុន្តែយើងអត់ចាក់អញ្ចឹងទេគឺយើងគ្រាន់តែចាក់វាមូសិនណាឥឡូវនេះយើងចាប់ផ្ដើមដាក់ដៃមឹកចូលចាបងប្អូនដាក់តិចច្រើនតាមការចូលចិត្តបងប្អូនហើយយើងដាក់ម្សៅបំពងហើយនឹងស្ពៃក្តោបចូលទៅហើយស្នូលយើងចង់បន្ថែមស្នូលអីក៏បានដែរតាមចំណង់ចំណូលចិត្តរបស់យើងណាចាបងប្អូនចង់ដាក់ពោតដែលយើងចំហុយឆ្អិនហើយក៏បានដែររឹតតែឆ្ងាញ់ណាបើជនជាតិជប៉ុនគឺគេដាក់ម្សៅឲ្យហៀពេញហ្នឹងតែម្ដងហើយចាំគេឆ្កឹះចូលតាមក្រោយទៀតឲ្យមូលចាឥឡូវនេះគឺគ្រួសារនាងខ្ញុំបន្ថែមនៅខ្ញីជ្រក់ចាបើបងប្អូនអត់ចូលចិត្តខ្ញីជ្រក់ឬក៏អត់មានខ្ញីជ្រក់នៅផ្ទះគឺមិនបាច់ដាក់ក៏បានដែរអានេះយើងដាក់ដោយសារតែចំណង់ចំណូលចិត្តហើយនឹងយើងចង់ឲ្យមានសោភ័ណភាពពណ៌ក្រហមចាហើយនឹងខ្ញុំយកចង្កាក់សាច់គោអាំងហ្នឹងគឺយកទៅញាត់វាតិច
Cha pel chặt vẽ pi cứ niên nhom chém nhây nâng ở lợt tại mà đòn có lộc cho mùi mà sấy hay chạy vô tại mà đòn chẳng vì ọt dù nâng ca nhọt bị trồ lề còn tại vì ọt bàn khơiจะใส่แบบนี้បងប្អូនចានាងខ្ញុំមានចាក់2ដងហើយនាងខ្ញុំក៏លាយម្សៅ2ដងដែរចាអំបែងដែកនេះគឺមួយសេតរបស់គេគឺមាន30នំប៉ុន្តែតាមធម្មតាយើងញ៉ាំតែម្នាក់6ទៅ8នំហ្នឹងគឺឆ្អែតទេបងប្អូនមិនបាច់ចាក់ដល់30នំក៏បានដែរក៏ប៉ុន្តែបរិមាណដែលនាងខ្ញុំលាយម្សៅមិញហ្នឹងគឺបានចំនួនតែ26នំទេបងប្អូនហើយគឺយើងញ៉ាំមួយហល់តែម្ដងចាមិនបាច់បារម្ភថាអត់ហល់ទេណា2នាក់ចាគឺបាន2ចានពេញតែម្ដងហើយវគ្គនេះគឺកូនក្មេងក៏អាចធ្វើបានដែរបងប្អូនមានកូនក្មេងនៅផ្ទះគឺឲ្យគាត់បវលលេងទៅចាបវលឲ្យក្រៀមតែប្រយ័ត្នអាលៀកដៃផងចាបងប្អូនមើលនេះអូយក្រៀមមូលអញ្ចឹងចាម្សៅខាងក្នុងគឺវាឡើងបានល្អមែនតើហើយខាងនេះខាងលើដែលយើងបវលមកគឺមានជ្រក់នៅខាងលើមួយជាន់អញ្ចឹងទៅចាមួយចំហៀងដូចទុំគ្រួអញ្ចឹងមួយចំហៀងទៀតគឺពណ៌ក្រហមមានស្នូលចឹងឯងបងប្អូនចង់ design ខ្លួនឯងចាតាមចំណូលចិត្តអាចធ្វើម៉ូដផ្សេងក៏បានដែរចាឥឡូវយើងរួចរាល់ហើយយើងចាក់តែមួយ set នេះទេចាហើយយើងចាប់វាដាក់ចូលក្នុងចានតែម្ដងចានិយាយពីឈ្ងុយឆ្ងាញ់តែម្ដងហើយឡើងឃ្លានចាឈ្ងុយពេកឡើងឃ្លានហ្មងចាក់បដាគឺចង់ញ៉ាំបដាចាវាស្រួយហើយខាងក្នុងវាទន់ល្អម្សៅរបស់គេហ្នឹងគឺយកមកមិនបាច់លាយអីផ្សេងទៀតទេចាមួយ set របស់គេឲ្យស្រេចយើងយកតែមកលាយទឹកជាមួយនឹងពងមាន់គឺរួចរាល់តែម្ដងចាដាក់ចូលចានរួចរាល់ហើយដាក់ពីចានចាអញ្ចឹងយើងបន្ថែមគ្រឿងនៅពីលើទៀតណាយើងចង់ញ៉ាំបែបជប៉ុនក៏បានដែរយើងរោយគ្រឿងដូចគេទៅហើយបើយើងចង់ញ៉ាំបែបខ្មែរយើងធ្វើទឹកត្រីផ្អែមចាបែបនំគ្រក់របស់យើងមកចាដោយសារតែនាងខ្ញុំចង់ដាក់ម៉ាយ៉ូណេសនៅពីលើហើយនឹងទឹកស៊ុសនៅពីលើឲ្យឃើញចាកាឡាស្អាតអញ្ចឹងយើងរោយគ្រឿងដូចជាស្រាយដូចជាខ្ទឹមហើយនឹងសាច់ត្រីនឹងមុនចាយើងដាក់ណូរីគឺស្រាយសមុទ្រស្រួយហ្នឹងហើយនឹងរោយទឹកស៊ុសហើយនឹងដាក់ម៉ាយ៉ូណេសគឺរួចរាល់ចាឆ្ងាញ់មែនតែនបងប្អូនយើងរោយម៉ាយ៉ូណេសពីលើអញ្ចឹងមើលទៅឃើញកាឡាស្អាតចាអញ្ចឹងយើងញ៉ាំផ្លែឈើរួចចាពេលល្ងាចគឺយើងចាក់ជាលើកទី2ម្សៅនេះនាងខ្ញុំលាយរួចដកចេញពីទូទឹកកកហើយយើងក្លុកវាចាហើយក្រហមហ្នឹងគឺខ្ញីជ្រក់យើងយកទៅចិញ្ច្រាំចាជាមួយនឹងស្លឹកខ្ទឹមឥឡូវគ្រួសារនេះខ្ញុំចាប់ផ្ដើមបដូរវិធីម្ដងចាយើងលាបប្រេងអូលីវមុនបន្ទាប់មកយើងដាក់ស្ពៃក្តោបចូលហើយយើងបើកភ្លើងបន្តិចបានហើយនាងខ្ញុំក៏យកតាកូចាគឺដៃមឹកដែលយើងបានហាន់រួចហ្នឹងយកទៅដាក់ម្ដងអញ្ចឹងពេលហ្នឹងបងប្អូនកុំបើកភ្លើងខ្លាំងព្រោះអីខ្លាចវាខ្លោចចាបន្ទាប់មកយើងចាប់ផ្ដើមក្លុកម្សៅរបស់យើងក្នុងដបទឹកសុទ្ធហ្នឹងហើយយើងមូលវាទៅចាយើងចាក់ចូលតែម្ដងធ្វើអញ្ចឹងងាយស្រួលចាក់មែនតើណាបងប្អូនអត់កពុបប្រឡាក់ហៀទេដោយសារគ្រួសារនេះខ្ញុំគាត់ចង់បានទម្រង់របៀបចាក់ស្តៀងនំគ្រក់ខ្មែរយើងចាចាក់អត់ឲ្យហៀដូចជនជាតិជប៉ុននេះជនជាតិជប៉ុនគាត់ដាក់អីអញ្ចឹងចូលទៅក្នុងនឹងគ្រឿងក្រៅអស់ហើយគាត់ចាក់ឡើងហៀពេញហ្នឹងហើយបានគាត់កាយចូលមកវិញណាចាឥឡូវយើងធ្វើវិធីខ្មែរឲ្យរៀងស្អាតជាងតិចហើយកន្លែងហៀនៅពីលើគៀនហ្នឹងបន្តិចហ្នឹងគឺយើងឆ្កឹះតែបន្តិចមកវាចូលអស់ហើយចាវាទៅជាមូលបន្ទាប់មកយើងរោយម្សៅបំពងស្រួយហ្នឹងពីលើតិចចាបងប្អូនមានពោតមានអីដាក់ពោតក៏បានដែរចាបងប្អូនពេលរោយអញ្ចឹងទៅយើងមានអារម្មណ៍ថាដូចនំជើងជ្រូកអញ្ចឹងចាពេលយើងចាក់ហើយគឺទម្រង់ហាក់ដូចជានំជើងជ្រូកនិយាយទៅអំបែងនេះអាចយកទៅធ្វើនំជើងជ្រូកក៏បានដែរតែជានៅវីដេអូក្រោយនាងខ្ញុំចង់សាកធ្វើនំជើងជ្រូកនៅក្នុងអំបែងនំគ្រក់នេះតែម្ដងពួកឯងយើងអត់សូវប្រើខ្លាញ់ឬក៏ប្រេងអូលីវអីច្រើនទេចាដាក់តែបន្តិចលាបគឺវាបំពងស្រួយខ្លួនវាតែម្ដងចាឥឡូវនេះវាឡើងក្រៀមចាមួយចំហៀងហើយទម្រង់វាស្តៀងនឹងនំជើងជ្រូកចាគួរឲ្យឆ្ងាញ់មែនតើចាបងប្អូនចង់ធ្វើឲ្យវាមូលវិញគឺងាយស្រួលណាស់គឺគ្រាន់តែយើងដកវាចេញបន្តិចយើងចាក់ម្សៅចូលក្នុងនឹងហើយផ្កាប់ខាងគ្រើមចាខាងមុខគ្រើមខាងលើដែលដូចនំជើងជ្រូកនោះផ្កាប់ចូលក្នុងម្សៅហើយទុកមកសន្ទុះគឺវាមូលចាដូចនំគ្រក់យើងមូលប៉ោងតែម្ដងនិយាយទៅស្រេចតែយើងសម្រាប់ទេយើងចង់ថាបានជាទម្រង់តប៉ែតឬក៏ទម្រង់មូលចាយើងគ្រាន់ថែមម្សៅលើហ្នឹងហើយម្សៅគេស្រួលបងប្អូនគ្រាន់តែដាក់ថែមបន្តិចទៅគឺវាឆាប់ឆ្អិនតែម្ដង
ចានំមួយចំនួនគឺយើងថែមម្សៅនំមួយចំនួនយើងទុកឲ្យវាមើលទៅឃើញគ្រើមណាចាតំណងឆ្ងាញ់ចារួចជាស្រេចចានិយាយទៅដូចលេងបៃលុកបៃឡអញ្ចឹងណាសប្បាយមែនតើបងប្អូនចាពេលសៅរ៍អាទិត្យអីយើងមានពេលជាមួយនឹងក្រុមគ្រួសារអាចសាកល្បងធ្វើនំគ្រក់ជប៉ុននេះបានណាហើយចំពោះអំបែងចាអំបែងដែកនេះគឺវានៅក្នុងមួយឈុតចាមួយសេតរបស់ចាក្រានសាច់អាំងអគ្គិសនីតែម្ដងប្រហែលជាគិតជាលុយដុល្លារប្រហែលជា$100ជាងទេបងប្អូនអញ្ចឹងយើងយកមកប្រើជាសាច់អាំងក៏បានប្រើចាក់នំគ្រក់ក៏បានដែរឥឡូវនេះគឺយើងរោយទឹកស៊ុសបែបជប៉ុនម្ដងគឺរោយទឹកជ្រលក់របស់គេមុនបន្ទាប់មកយើងដាក់ម៉ាយ៉ូណេសចាយើងដាក់ស្លឹកខ្ទឹមវែងយើងហ្នឹងបន្ទាប់មកយើងថែមសារាយចាណូរីដែលគេកាត់ស្ដើងទូចៗហ្នឹងចាស្រួយឈ្ងុយហើយបន្ទាប់មកយើងអាចបន្ថែមនៅសាច់ត្រីដែលគេឈូសអញ្ចឹងនៅពេលដែលនំគ្រក់យើងនៅក្តៅសាច់ត្រីហ្នឹងវាស្ដើងអញ្ចឹងវាអង្គើចាល្អមើលមែនតែនវាដូចមានជីវិតអញ្ចឹងវារស់រវើកចាអញ្ចឹងនេះគឺជាទម្រង់រោយចាបែបជប៉ុនណាពីលើកទី1គឺយើងរោយបែបដែលយើងចង់បានហើយលើកទី2គឺយើងរោយបែបជប៉ុនបែបនេះឯងចាបងប្អូនចង់រោយរបៀបមិនក៏បានដែរចាញ៉ាំទៅចូលក្នុងពោះដូចតែគ្នាទេចាហើយសោភ័ណភាពយើងអាចបដូរផ្លាស់តាមចំណូលចិត្តរបស់យើងណានិយាយពីថារសជាតិវិញគឺថាឆ្ងាញ់តែម្ដងបងប្អូនសាកភ្លក់មើលហើយនឹងសាកមើលតាមវិធីនេះណាហើយយើងញ៉ាំអត់ទ្រាំទេចាមួយចានយើងញ៉ាំបាន10នំជាងណាចាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំអរគុណសម្រាប់ការគាំទ្រ Facebook Page លក្ខណៈ Life and Learn in Japan របស់នាងខ្ញុំក៏ដូចជា YouTube Channel លក្ខណៈរបស់នាងខ្ញុំផងដែរចាអរគុណជួបគ្នានៅវីដេអូក្រោយជម្រាបលាបងប្អូនទាំងអស់គ្នា